ចាអនុញ្ញាតគោរពដូចជាជំរាបសួរដល់លោកអ្នកដែលកំពុងតាមដាននៅឆានែលខ្មែរថោបរបស់យើងខ្ញុំចានៅពេលនេះដែរឆានែលខ្មែរថោបរបស់យើងខ្ញុំនឹងមានអត្ថបទតាក់ទងជាមួយនឹងការដែល5ចំណុចរបស់ភរិយាចាដែលថាអ្នកទាំងអស់គ្នាពិបាករកចាបច្ចុប្បន្ននេះសង្គមកាន់តែមានការរីកចម្រើនបច្ចេកវិទ្យាកែសម្ផស្សកាន់តែទំនើបគ្រឿងសម្អាងសម្រាប់ថែរក្សាសម្រស់ក៏កាន់តែសម្បូរបែបធ្វើឲ្យអ្នករីគ្រប់រូបអាចថែរក្សាមុខមាត់ស្បែកសក់រូបរាងទាំងមូលបានស្អាតជានិច្ចដែលអាចទាក់ទាញនូវបរិយាកាសអារម្មណ៍ស្នេហានិងកុយគុណមិនចេះចំណាយយ៉ាងណាមិញនារីស្អាតស្អាតមានមិនខ្វះតែបរិយាកាសសម័យឥឡូវរកនារីដែលលក្ខណៈតាមយ៉ាងនេះមកធ្វើភរិយាគឺពិតជាពិបាកណាស់មួយនារីដែលមានភាពចាស់ទុំគ្រប់គ្រាន់ទាំងរឿងស្នេហាលុយកាក់ការងារនាងជានារីដែលមិនចាប់ទុករឿងស្នេហាជាការលេងសើចឬដើម្បីអារម្មណ៍តែមួយពេលមួយពេលប៉ុន្តែមុននឹងស្រឡាញ់នរណាម្នាក់នាងគឺបានគិតគ្រប់ជ្រុងជ្រោយពីស្ថានភាពខ្លួនឯងតែតែច្បាស់លាស់និងប្រកបប្រជាជាមួយគ្នាមួយវិញទៀតគឺលក្ខណៈដែលខ្លួនឯងស្ថិតក្នុងវ័យសមល្មមមានការងារនិងមានប្រាក់កាសដែលអាចទទួលខុសត្រូវចំពោះខ្លួនឯងបានមុននឹងខ្លាយខ្លួនជាភរិយាមួយរូបពីនារីដែលមានផែនការនិងគោលដៅច្បាស់លាស់មនុស្សគ្រប់រូបសុទ្ធតែមានគោលដៅសម្រាប់ជីវិតខ្លួនឯងមិនថាបុរសឬនារីចំណែកនារីដែលមានផែនការនិងគោលដៅច្បាស់លាស់គឺនាងដឹងខ្លួនឯងច្បាស់ត្រូវធ្វើអ្វីនៅជាយុវវ័យមុនក្រោយរៀបការនិងក្រោយពេលរៀបការដោយមិនបោះបង់ក្តីស្រមៃហើយតែងតែព្យាយាមធ្វើដំណើរទៅរកវាទោះបីជាផ្លូវជីវិតមានការប្រែប្រួលពីមួយដំណាក់កាលទៅមួយដំណាក់កាលដូចខាងលើក្តី3នារីដែលចេះទុកដាក់សន្សំសំចៃនារីបែបនេះគឺចាស់បុរាណតែងហៅថាជានារីគ្រប់លក្ខឬដែលផ្ទុយពីពាក្យថាកញ្ជើធ្លុះមានន័យថានាងចេះគ្រប់គ្រងចំណូលចំណាយរបស់គ្រួសារបានយ៉ាងល្អដែលដឹងច្បាស់ពីភាពចាំបាច់និងតម្រូវការពេលណាត្រូវចាយឬមិនត្រូវចាយព្រមទាំងគិតតែងតែគិតទុកដាក់ថវិកាមួយចំនួនសម្រាប់ប្រើប្រាស់នៅគ្រាមានអាសន្នឬជំងឺដង្កាត់ផ្សេងៗផងដែរជាពិសេសគឺមិនងាយបណ្ដោយខ្លួនឲ្យលង់ជាមួយនឹងសម្ភារៈនិយមលើសពីសមត្ថភាពរបស់ខ្លួន4នារីដែលចេះស្រឡាញ់ថែរក្សាខ្លួនឯងបានល្អនារីបែបនេះគឺជានារីដែលតែងតែបារម្ភពីសុខភាពសុខភាពរបស់ខ្លួនឯងជានិច្ចដោយមិនដេកដួលទៅលើភាពខ្ជិលច្រអូសនាំឲ្យកើតជំងឺនោះឡើយនាងតែងតែមានទម្លាប់ហូបស្អាតផឹកស្អាតនិងរស់នៅស្អាតដើម្បីថែរក្សាសុខភាពរបស់ខ្លួនក្រៅពីនោះគឺចេះផ្ដល់តម្លៃឲ្យខ្លួនឯងនិងអប់រំផ្លូវចិត្តរបស់ខ្លួនបានយ៉ាងល្អ5នារីដែលផ្ដល់តម្លៃឲ្យគ្រួសារនិងគ្រួសារខាងអ្នកស្មើគ្នាអ្នកនឹងខ្លាយជាបរិសុទ្ធដ៏សំណាងដែលទទួលបានភរិយាមួយរូបដែលចេះឲ្យតម្លៃគ្រួសាររបស់នាងនិងគ្រួសាររបស់អ្នកស្មើគ្នាមានន័យថានាងមានភាពកតញ្ញូកតវេទិតាធម៌ចំពោះអ្នកមានគុណទាំងសងខាងព្រមទាំងស្រឡាញ់ចាត់ទុកសាច់ញាតិដូចជាសាច់ញាតិរបស់នាងដោយមិនប្រកាន់ច្រណែនឬចងគំនុំពេលមានបញ្ហាអ្វីមួយនោះឡើយចាសសូមអរគុណអស់លោកអ្នកចំពោះការតាមដានយកចិត្តទុកដាក់ជាមួយនឹង Channel ខ្មែរថប់របស់យើងខ្ញុំសង្ឃឹមថាអស់លោកអ្នកពេញចិត្តរួចជួយចុចពាក្យ Like ពាក្យ Subscribe នៅ Channel របស់យើងខ្ញុំក៏ដូចជាដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានក៏ដូចជាវីដេអូថ្មីៗដែល Admin បានរៀបចំជូនដល់អស់លោកអ្នកចាសសូមអរគុណសូមជម្រាបលា